បំផុតបច្ចុប្បន្នរបស់មនុស្សដ៏ផ្លែកគឺថាយុដាច់ហើយយើងជាថាយតឡាព្រះថានេះពុកឆ្នៃជំនឿលោកគ្រូទាំងឡាយក្រោមអនុមន្ត្រីនៅក្រោមអវត្តរបស់អាយដដំសូមមានអបអរសាទរអបអរទិលលោកអាយដដំបាទអាយដដំជំនឿជំនឿកំពុងតែអុកអាយដំកាត់សទ្ធាអភិបាលនៃគណៈអភិបាលខេត្តប៉ៃលិនបានអញ្ជើញចូលរួមពិធីបុណ្យអអំបុកសំពះព្រះខែស្ថិតនៅវត្តរតនសោភ័ណ្ឌនៅយប់ថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2015អាយដំកាត់សទ្ធាអភិបាលនៃគណៈអភិបាលខេត្តប៉ៃលិនព្រមទាំងមន្ត្រីរាជការជុំវិញខេត្តនិងប្រជាពលរដ្ឋជាច្រើនកកបានអញ្ជើញចូលរួមពិធីបុណ្យអអំបុកសំពះព្រះខែស្ថិតនៅវត្តរតនសោភ័ណ្ឌហៅវត្តកងកាងសង្កាត់ប៉ៃលិនក្រុងប៉ៃលិនខេត្តប៉ៃលិនពិធីនេះដែរអាយដំក៏បានបូជាទៀនធូបធ្វើបទនមស្ការថ្វាយបង្គំព្រះរតនត្រ័យសមាទានសិលនិងបានប្រគេនបច្ច័យដល់ព្រះសង្ឃសម្រាប់តម្កល់កសាងសមិទ្ធផលក្នុងវត្តផងដែរព្រះគ្រូក្ដៀងសារ៉ាត់ព្រះចៅអធិការវត្តរតនសោភ័ណ្ឌបានមានសង្ឃដីកាថាពិធីបុណ្យអុំទូកបណ្ដែតប្រទីបសំពះព្រះខែនិងអអំបុកជាបុណ្យប្រពៃណីជាតិខ្មែរដ៏ធំមួយក្នុងចំណោមពិធីបុណ្យប្រពៃណីជាតិផ្សេងទៀតដែលប្រជាជាតិខ្មែរបានរក្សាការពារឲ្យឋិតថេរតាំងពីដើមរៀងមកពិធីបុណ្យអអំបុកសំពះព្រះខែនេះត្រូវបានប្រារព្ធឡើងរៀងរាល់ឆ្នាំនៅថ្ងៃ15កើតខែកដិកពេញបរមីព្រះគ្រូចៅអធិការបានមានសង្ឃដីកាបន្តថាពិធីបុណ្យនេះមានកំណត់តាំងពីបុរាណកាលមកហើយបានចែងទុកក្នុងឯកសារជាតិនិងអន្តរជាតិឬតាមសិលាចារឹកនៃប្រាសាទជាដើមពិធីបុណ្យនេះរីកចម្រើនយ៉ាងខ្លាំងនៅក្នុងសង្គមខ្មែរនាសម័យអង្គរក្នុងរាជព្រះបាទជ័យវរ្ម័នទី7សតវត្សទី12និងសម័យលង្វែកពិធីបុណ្យនេះធ្វើឡើងដើម្បីឧទ្ទិសដល់ការបំពេញបុណ្យបារមីរបស់ព្រះពោធិសត្វក្នុងពេលដែលព្រះអង្គយានយកកំណត់ជាសត្វទន្សាយអាយដំកាត់សទ្ធាអភិបាលនៃគណៈអភិបាលខេត្តប៉ៃលិនបានមានប្រសាសន៍សម្ដែងនៅសក្តិរីករាយដោយឃើញបងប្អូនប្រជាពលរដ្ឋយ៉ាងច្រើនកកកបានមកជួបជុំគ្នាពោពេញទឹកមុខសប្បាយរីករាយចេះរួមសាមគ្គីគ្នាធ្វើបុណ្យទានហើយអាយដំក៏បានសំណូមពរឲ្យប្រជាពលរដ្ឋត្រូវចេះថែរក្សាទំនៀមទម្លាប់ប្រពៃណីជាតិយើងឲ្យបានគង់វង្សរហូតទៅហើយត្រូវចេះសាមគ្គីគ្នាដើម្បីជាកម្លាំងដ៏រឹងមាំថែរក្សាការពារនៅទំនៀមទម្លាប់ដ៏ល្អរបស់ជាតិយើងទុកជាគំរូសម្រាប់កូនចៅជំនាន់ក្រោយអាយដំបន្តថាដោយសារនយោបាយឈ្នះឈ្នះរបស់សម្ដេចតេជោហ៊ុនសែនប្រមុខរាជរដ្ឋាភិបាលកម្ពុជាយើងបានធ្វើឲ្យប្រទេសជាតិមានសុខសន្តិភាពពេញលេញបងប្អូនរស់នៅមានសេចក្តីសុខមានឱកាសធ្វើបុណ្យទាននិងប្រកបមុខរបររកស៊ីចិញ្ចឹមជីវិតបានល្អប្រសើរហេតុនេះយើងទាំងអស់គ្នាត្រូវគាំទ្រនឹងការពៀដាច់ខាតគោលនយោបាយរបស់រាជរដ្ឋាភិបាលដែលមានសម្ដេចតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីអាយណាស់អូយឆ្នាំនេះខ្លាំងខ្លាំងបាទតើតាមគ្នាបានពីជាជុំហ្នឹងខែឆ្នាំក្រោយឆ្នាំក្រោយបាទតើតាមគ្នាបានពីជាជុំហ្នឹងខែឆ្នាំក្រោយឆ្នាំក្រោយអត់ទេមកតាមទៅ
Thank you.